ីបាំងស្លឹកក្រមុំអូនាយព្រឹកម៉ោង 5:3 តាដងលើដីអ្នកមានាងអូនាយក្លិនក្រអូបឈ្ងប់តាំងពីប្រលឹមអើយទល់ប្រលប់ក្រអូបដល់យប់ក្លិនជប់មាសាថាម៉ែឬទេខ្ញុំស្រឡាញ់ស្រី
ំឆ្លើយថាអ្នកមិនព្រមយកទេតែខ្ញុំឆ្លើយថាអ្នកមិនព្រមយកទេស្រីផាមុំម្ដងប្រពោះជ្រោះច្រើមក្លាប់ផ្លឹកដងហោរវល់តាមស្នេហ៍មានទៀងគ្រូពសៀមកដណ្ដឹងដែរក្លាប់រោវស្រែអីយ៉ាព្រោះតែស្នេហ៍ខ្ញុំក្លាប់រោវស្រែអីយ៉ាព្រោះតែស្នេហ៍ខ្ញុំThank you.
ធ្លាក់ខ្យល់មកវូរងៀមលែងទេពេលនិញតើគេមានដឹងទេថាខ្ញុំអើឯកាខ្ញុំសូមងវមុងអើយកុំខំខ្ញុំណាបេងដងកុំព្រាអបដៃសោកករងាតស៊ូបេងដងកុំព្រាអបដៃសោកករងាតស៊ូឆ្លងឆ្លើយអើយយប់អើយយូអើយសែនយូកាំងដឹងបានខែបានស្នើបានទៀងឆ្កែលូសង្សារខ្ញុំអើយថ្មនិងកំពុងតែនៅអើយណាដល់ខែចូលឆ្នាំសន្យាចាំជួបគ្នានៅវត្តគេលេងទាញព្រួតអើយខ្ញុំវិញដើររកសង្សារនេះតើអើយជួបគ្នាបានទេសង្សារខ្ញុំអើយជាតិនេះតើអើយជួបគ្នាបានទេបងដឹងស្រី
ស្រីអង្ក្រាបងលាំងតាំងក្រមើយក្តាកៃអើយកែគុំយកប្តីមិនរោដើភ្ជុំមើបកកាច់សំបុកបុកលោះរួមថ្មីទំពាំងទូលដីឫស្សីបែកគុំមើលោះរួមថ្មីទំពាំងទូលដីឫស្សីបែកគុំដាច់ខែអសុនកែវពេញអើយក្រមុំអើយការជួបខ្មុំយំសោមលំអម្លឹងជាតិនេះដឹងតែមិនរួចទេខ្ញុំចប់ហើយ
ស្គាមចឹងថ្មិញប្រពន្ធដេញរត់ហុយពេញស្រែហឹកមិនស្គាមចឹងថ្មិញប្រពន្ធដេញរត់ហុយពេញស្រែតាស្រស់មាសមេអូនហាត់ក្បាច់គុនចេះមកពីណាសំរួលចុះណាអូនសុំច្បាប់ផឹកថ្ងៃចូលឆ្នាំថ្មីផឹកជួបពួកម៉ាចាស់ខ្វះគេណាស់ប្រពន្ធតាបាយផឹកជួបពួកម៉ាចាស់ខ្វះគេណាស់ប្រពន្ធតាបាយបានគ្នារាប់ឆ្នាំវៃថ្ងៃវៃយប់មិនគ្រប់ទីអីបើស្រឡាញ់ប្តីធ្វើស្លូតមួយថ្ងៃទៅណាប្រលឹងចាប់ខូចអនាគតអស់ខូចកំឡោះព្រោះការតាមម៉ែចាប់ខូចអនាគតអស់ខូចកំឡោះព្រោះការតាមម៉ែអស់អាលីញាមងនឹងយាយមិនទេឲ្យតែមកដឹងតាឆ្នាំម្លឹងម្លឹងជាតិនេះដឹងតែមិនរួចទេខ្ញុំចាប់ហើយម៉ែប្រពន្ធអើយអូនមិនណានិតឲ្យតែទោះចិត្តអងអងរេហងជាតិនេះដឹងតែមិនរួចទេខ្ញុំសូធំបាក់ស្រណោះណាស់នឹងសែនកំសត់គេរាប់ពេញវត្តឆ្នាំនេះអត់បានរាប់នឹងគេពួកបាមុនភឿនមកស្រែកហៅមកជាហោហែខ្ញុំឆ្លើយថាទេរវល់ណាស់ទៅមិនបានអាយ៉ាអាយយអូឈឺណាស់ដូចខ្វះពេលកើតឈឺចុកពើពើចង់ទៅអើតមើលក៏មិនបានឬមួយឆុងឆ្នាំទើបមានជុំឬតាមរំខានឈឺសពពេញប្រាណអ្នកណាយល់រងមួយនេះគុំខើញបងតាអីចឹងគិតថាបងអ៊ីលះបាំងអីបងកាត់ពោះក្រលៀនទើបបងមិនហ៊ានឡើងរំនឹងគេប្រាប់ហើយមិនជឿឬចង់ឲ្យបងខ្មាស់គេប្រាប់ហើយប្រាប់ទៀតរំអត់បានទេថាគុំបងខំបងឲ្យរំអត់ជឿទេណាយីពោះធំផងណាអូយជីវ៉ាជឿចង់ប្រកាច់ខ្ញុំចង់រំពេកអីលើបែកពោះបានសម្រេចគុំធ្វើចិត្តដាច់ជួបបងទៅវះពោះភ្លាមថាគុំបងខំបងខំបងឡើងរំខ្ញុំញ័រទុំទ្រាំរំទៅមុខរំទៅក្រោយឥឡូវឃើញអត់បែកពោះបងប្រោយអីយយអីយយឈឺណាស់មកចាស់ថ្លៃប្រាប់ហើយប្រាប់ទៀតថាកើតពុកកលៀននៅតែបំពេញចាប់ជើងចាប់ដៃដកដៃដកដៃបែកពោះបងហើយថាបែកបែកមានឃើញអត់ថាកុំឲ្យរំបងឡើងរំថារំឃើញបែកពោះចឹងដើរលេងហួយហើយឯសូធំបាក់ស្រណោះណាស់នឹងសែនកំសត់គេរាប់ពេញវត្តឆ្នាំនេះអត់បានរាប់នឹងគេពួកបាមុនភឿនមកស្រែកហៅមកជាហោហែខ្ញុំឆ្លើយថាទេរវល់ណាស់ទៅមិនបានអាយ៉ាអាយយអូឈឺណាស់ដូចខ្វះពេលកើតឈឺចុកពើពើចង់ទៅអើតមើលក៏មិនបានឬមួយឆុងឆ្នាំទើបមានជុំឬតាមរំខានឈឺសពពេញប្រាណអ្នកណាយល់រងមួយនេះគុំខើញបងតាអីចឹងគិតថាបងអ៊ីលះបាំងអីបងកាត់ពោះក្រលៀន
បានទេអីជួយមាសមេបាយពុះបងបាត់ថាកុំបងខំបងឲ្យរំអត់ជឿទេណាយីពុះធំផងណាអូយជីវ៉ាជឿចង់ប្រកាច់ខ្ញុំចង់រំពេចអីលើបាយពុះបានសម្រេចកុំធ្វើចិត្តដាច់ជូតបងទៅវះពុះព្រាមថាកុំបង្ខំបង្ខំបងឡើងរំខ្ញុំយកទុនទ្រាំរំទៅមុខរំទៅក្រោយឥឡូវឃើញអត់បែកពោះបងប្រោយអាយយអាយយឈឺណាស់មកចាស់ថ្លៃប្រាប់ហើយប្រាប់ទៀតថាកើតពុកកលៀននៅតែបំពេញចាប់ជើងចាប់ដៃដកដៃដកដៃបែកពោះបងហើយថាបែកបែកគេឃើញអត់ថាកុំឲ្យយកបងឡើងរំថារំគេបែកពោះចឹងដើរលេងហួយហើយសំដូចជានៅកំឡុងតើអ្នកនោះមកពីឋានណាស្រីស្រីឃើញភ្លៀមចាំចិនប្រាថ្នាហើយចាំមើលបងពួងនារីភ្នែកនាងគ្នាមើលតែកំឡុងមួយបងគុណមើលព្រះច័ន្ទរះស្មីដូចថ្លៃញញឹមព្រោះហាក់ដូចសង្ឃឹមថានឹងបានរូបសង្សារថ្មីបើប្រុសខ្វាំងគូចង់នារីបងទុកធ្វើអ្វីបើបងប្រាថ្នាពេញចិត្តប៉ែតតៃតើប្រុសថ្លៃអ្នកគិតយ៉ាងណាបើស្មឹងមិនស្មឹងអូនក៏មិនថាឲ្យតែប្រឆ្លាច់ឆ្លងវាចាស្រងសែនសំដូចជានៅកំឡុងតើអ្នកនោះមក
ើបងប្រាថ្នាពេញចិត្តបែកតីតើប្រថ្លៃអ្នកគិតយ៉ាងណាបើស្មឹងមិនស្មឹងអូនក៏មិនថាឲ្យតែប្រឆ្លាច់ឆ្លងវាចាក្រួនអូរ៉ានាងអូនបានស្រាត្រានអូនសូមអង្វរបើប្រអ្នកមិនព្រមស្មឹងចិត្តអ្នកមិនរាក់ទាំងព្រោះតែនាងមានសង្សារថ្មីបីវាលអើយវា
ើថ្ងៃនឹងលងស្នាយបើអូនមួយលក់លែងឃើញសាច់គេសសកំបងលែងគេយកមកចោលចង់100ខ្លងដឹងយកទៅណាឥឡូវលៀបឲ្យកបៃឥឡូវកបៃឡើងសឈប់មើលកបៃឡើងចង់ស្គាល់ហ្នឹងគាត់ទៅមកដឹងមិនទេស្លាញ់អូនលក់លែងតាម Facebook មួយថ្ងៃមួយថ្ងៃនៅសំថុកដេកអត់ទៅ Facebook ចាំមើលអូនឡាយឃើញសាច់អ្នកអូនសបងអីខ្វាក៏មើលដាច់បាយអារម្មណ៍ស្រស់ស្រាយបានមើលអូនឡាយបាច់ស៊ីបាយរេអូននេះអូនចុះហើយបងនេះឈាមច្មោះឃើញកលាស់អាវផ្លាស់ទូរស័ព្ទប្រៅមើលភ្លឹកភ្លេចខ្លួនអូនលក់លែកំងអូននេះគ្រប់ឈុតតាំងពីឈុតអាដល់ឈុតសេលំស្នេហ៍អ្នកលក់លែអុយត្រំបានតែទៅណូមួយសិនថ្លៃពេលបានជួបអូនតល់សាច់ស្រស់នេះមូលសដូចក្ដាស់សាច់ជ្រូកសុំខ្មាស់លឺជ្រូកគេកោសនៅអោស័យក្លិនអូននេះក្រអូបបងនេះអង្គុយស្រូបទល់ឆ្លក់ដីមកតោដួល2-3រវល់ផ្លឹកមើលស្រីអត់បានមើលផ្លូវអូយបងប្អូននិយាយពីថាស្អាតណាស់ទៅក្នុង Facebook សស្អាតពេលមកជួបផ្ទាល់មកដល់ថាអត់មានកន្លែងស្គាល់សឹងថាមិនជឿថាមានមនុស្សលោកស្អាតចឹងណាអារូបរឿងស្អាតនេះមិនយ៉ាងទៅហើយថោមកោបទៀតអូយហត់ថោមផ្លឹកមកខាងតរ៉េនមកគាត់ទៅមកដឹងមិនទេស្លាញ់អូនលក់លែតាម Facebook មួយថ្ងៃមួយថ្ងៃនៅសំថុកដេកអត់ទៅ Facebook ចាំមើលអូនឡាយឃើញសាច់អ្នកអូនសបងអីខ្វាក៏មើលដាច់បាយអារម្មណ៍ស្រស់ស្រាយបានមើលអូនឡាយបាច់ស៊ីបាយរេពេលអូននេះអូនចុះហើយបងនេះឈាមច្មោះឃើញកលាស់អាវផ្លាស់ទូរស័ព្ទប្រៅមើលភ្លឹកភ្លេចខ្លួនអូនលក់លែកំងអូននេះគ្រប់ឈុតតាំងពីឈុតអាដល់ឈុតសេលំស្នេហ៍អ្នកលក់លែអុយត្រំបានតែទៅណូមួយសិនថ្លៃពេលបានជួបអូនតល់សាច់ស្រស់នេះមូលសដូចក្ដាស់សាច់ជ្រូកសុំខ្មាស់លឺជ្រូកគេកោសនៅអោស័យក្លិនអូននេះក៏ក្រអូបបងអានេះអង្គុយស្រូបទល់ឆ្លក់ដីមកតោដួល2-3រវល់ផ្លឹកមើលស្រីអត់បានមើលផ្លូវเอาไง
ឲ្យងប់សិនអូនណាបងថាទៅបាយអោសាប្រុសមិនចាំឃើញហើយឃើញមួយចង់ភូមិពេលឃើញខ្ញុំយំស្ទឹងសុតអារម្មណ៍ព្រោះស្លងចិត្តពេកអាសូតែស្អាតមុខដូចពងវែកលីងលីអូហែកហើយគុំដាក់ខ្នើចចាំទិញសងថ្មីហើយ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 អញឯងអញឯងបៃឆ្កែបងលុយលើហើយអីយ៉ា